បាទសូមជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមាននៅវីដេអូថ្មីជាបន្តបន្តទៀតដែលនិយាយតពីវីដេអូមុនហើយវីដេអូនេះខ្ញុំនឹងនិយាយតទៅទៅនឹងជំពូកទី2នៃក្រមព្រហ្មទណ្ឌដែលគេនិយាយអំពីការអនុវត្តច្បាប់ព្រហ្មទណ្ឌនៅក្នុងពេលវេលាមេត្រាយើងនិយាយមេត្រាយកហ្មងមេត្រា9គេបានចែងថាការអនុវត្តច្បាប់ដែលលុបចោលបទល្មើសមានន័យថាច្បាប់ដែលបទចែងថាបទល្មើសដែលអត់មានច្បាប់បទបញ្ញត្តិដែលលុបចោលបទល្មើសណាមួយនោះត្រូវអនុវត្តភ្លាមភ្លាមមានន័យថាបទល្មើសណាក៏ដោយឲ្យតែមានច្បាប់បានចែងត្រូវតែអនុវត្តទោះបីជាបាត់មើលនៅទីកន្លែងណាក៏ដោយឲ្យតែស្ថិតនៅក្នុងរង្វង់ដែនដីនៃប្រទេសកម្ពុជាគឺត្រូវតែយកមកអនុវត្តទោះបីជាបាត់ល្មើសនោះប្រព្រឹត្តទៅក្នុងលក្ខខណ្ឌណាក៏ដោយឲ្យតែមានច្បាប់បានចែងត្រូវតែអនុវត្តអង្គើដែលបានប្រព្រឹត្តមុនបញ្ញត្តិនេះចូលធរមានមិនអាចត្រូវបានចោទប្រកាន់ទៀតឡើយចឹងនិយាយថាប្រសិនបើបទល្មើសมันមានចែងនៅក្នុងបញ្ញត្តិនៃច្បាប់ទេអញ្ចឹងវាមិនគេមិនអាចចោទប្រកាន់បានទេឧទាហរណ៍ដូចជាបទល្មើសឧទាហរណ៍ថាមិនលោភចុះប្រសិនបើមានច្បាប់បញ្ញត្តិចែងអំពីបទលោភទេអញ្ចឹងចង់ទោះជាអ្នកណាទៅមិនលោភអ្នកណាក៏បានដែរវាមិនមានទោសទេដោយសារតែច្បាប់មិនមានចែងប៉ុន្តែជាក់ស្ដែងយើងមានច្បាប់ដូច្នេះយើងអាចរំលោភគេបានតាមចិត្តឯងទេការចោទប្រកាន់ដែលកំពុងប្រព្រឹត្តទៅនោះត្រូវបានបញ្ចប់ប្រសិនបើការផ្ដន់ទាទោសជាស្ថាពរត្រូវបានប្រកាសរួចមកហើយទោសដែលចែងអំពីការផ្ដន់ទាទោសនោះមិនត្រូវអនុវត្តទេឬត្រូវតែឈប់អនុវត្តចង់និយាយថាប្រសិនបើគេលុបបញ្ញត្តិណាមួយនៅច្បាប់នឹងចាឧទាហរណ៍ថាទោសបទល្មើសលួចស្ថិតនៅក្នុងបទមិនឆឹមអញ្ចឹងឧទាហរណ៍ថាគាត់គេដាក់ទោសគាត់រយៈពេលចុះពន្ធនាគាររយៈពេល3ឆ្នាំអញ្ចឹងគាត់កំពុងតែអនុវត្តបានរយៈពេល2ឆ្នាំស្រាប់តែបញ្ញត្តិនៃច្បាប់នឹងគឺគេលុបចោលដូច្នេះតើត្រូវដែលគាត់កំពុងតែអនុវត្តនឹងគឺត្រូវឈប់អនុវត្តភ្លាមតែម្ដងដោយសារតែបញ្ញត្តិច្បាប់នេះគឺត្រូវបានគេប្រកាសឲ្យលុបចោលមេត្រា9គឺមានតែប៉ុណ្្នឹងទេជួយដល់មេត្រា10ការអនុវត្តច្បាប់ព្រហ្មទណ្ឌដែលស្រាលជាងឬធ្ងន់ជាងមានថាការអនុវត្តច្បាប់នឹងដែលគេថាវាតាក់ទងទៅនឹងបទល្មើសស្រាលបទល្មើសធ្ងន់ធ្ងរបទបញ្ញត្តិថ្មីដែលចែងអំពីទោសដែលស្រាលជាងត្រូវអនុវត្តភ្លាមហៅថាបទល្មើសបទបញ្ញត្តិដែលគេទើបនឹងចែងថ្មីថ្មីគឺដែលគេចែងតាក់ទងនឹងទោសស្រាលឬទោសធ្ងន់នេះត្រូវតែអនុវត្តប៉ុន្តែការផ្ដន់ទាទោសដែលជាស្ថាពរនោះត្រូវអនុវត្តទោះបីទោសដែលប្រកាសនោះធ្ងន់ធ្ងរយ៉ាងណាក៏ដោយមានន័យថាទោសដែលជាស្ថាពរហើយទោសដែលគេប្រកាសអនុម័តហើយ
ត្រូវតាមអនុវត្តដដែលទោះបីជាទោសប្រការនោះធ្ងន់យ៉ាងណាក៏ដោយបទបញ្ញត្តិដែលចែងអំពីទោសធ្ងន់ជាងនិងត្រូវអនុវត្តតាមអំពើដែលបានប្រព្រឹត្តក្រោយការចូលជាធរមាននៃបទបញ្ញត្តិប៉ុណ្ណោះនៃបទបញ្ញត្តិនោះមានន័យថាគេអនុវត្តតែអំពើណាដែលប្រព្រឹត្តក្រោយច្បាប់នឹងចូលជាធរមានមានន័យថាច្បាប់ចូលជាធរមានហើយបាទបានប្រព្រឹត្តបទល្មើសដូច្នេះគឺគាត់មិនគឺគេមិនអនុវត្តទេពីព្រោះគាត់បានប្រព្រឹត្តមុនពេលច្បាប់នោះចូលជាធរមានដែលរយៈបើកំឡុងពេលនោះគឺមិនទាន់មានច្បាប់បញ្ញត្តិនឹងចូលជាធរមានទេតើទៅនឹងមាត្រា11សុពលភាពនៃកិច្ចនីតិវិធីសុពលភាពពាក្យថាសុពលភាពមានន័យថាឥឡូវយើងឧទាហរណ៍ថាទិញអូថាកិច្ចសន្យាចុះតើទៅនឹងកិច្ចសន្យាកិច្ចសន្យាបញ្ញាវាមានសុពលភាពរយៈពេលប្រមាណហៅថា3ខែតាមការកំណត់របស់យើងអញ្ចឹងចុះនឹងខែថាសុពលភាពការអនុវត្តភ្លាមភ្លាមនៃបទបញ្ញត្តិថ្មីគ្មានអនុភាពទៅលើសុពលភាពនៃនីតិវិធីនៃកិច្ចនីតិវិធីដែលបានបំពេញស្របតាមបញ្ញត្តិច្បាប់ចាស់ឡើយយើងអានមើលវាទៅហើយយើងគិតមើលទៅនឹងយល់ហើយថាគេចង់និយាយពីអីមាត្រានឹងគេថាឥឡូវខ្ញុំអានឲ្យបងប្អូនស្ដាប់មកទៀតការអនុវត្តភ្លាមនៃបទបញ្ញត្តិថ្មីមានន័យថាបទបញ្ញត្តិថ្មីដែលចូលជាធរមាននឹងត្រូវបានការអនុវត្តហើយគឺវាគ្មានអនុភាពទៅលើសុពលភាពនៃកិច្ចនីតិវិធីដែលបានបំពេញស្របតាមបទបញ្ញត្តិចាស់ឡើយមានន័យថាអាថ្មីនឹងវាមិនមានអនុភាពទៅលើអាបញ្ញត្តិចាស់ទេទោះបីជាបញ្ញត្តិថ្មីនឹងធ្ងន់ជាងអាចាស់ឬក៏ស្រាលជាងអាចាស់ក៏ដោយគឺវាមិនអាចមានអនុភាពទៅលើសុពលភាពនៃកិច្ចនីតិវិធីតាមបំពេញស្របតាមបទបញ្ញត្តិនៃច្បាប់ចាស់ឡើយស្របមកវិញតាក់ទងទៅនឹង3មេត្រានេះគឺគេនិយាយអំពីការអនុវត្តច្បាប់ប្រំទានក្នុងពេលវេលាមានន័យថាគឺក្នុងអំឡុងពេលដែលមានសកម្មភាពនេះហិតនៅក្នុងជំពូកទី2គឺមាន3មេត្រាមេត្រា9មេត្រា10និងមេត្រា11ហើយទាំង3មេត្រានេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយអាចយល់ដឹងបានខ្លះខ្លះហើយបើសិនជាបងប្អូនមានចម្ងល់អីអាចខមមិនសួរនៅខាងក្រោមវីដេអូរបស់ខ្ញុំផងហើយបើសិនជាអាចបងប្អូនអាចចុច Subscribe នៅ Channel ថ្មីរបស់ខ្ញុំផងដែលខ្ញុំទើបតែបង្កើតទេ Channel នេះបាទសូមអរគុណសូមជម្រាបលា